បាទសួស្តីអ្នកនរគ្នានេះជាវីដេអូទី18នៃ Cobim Rebar របស់យើងអញ្ចឹងមុខងារវីដេអូនេះនឹងបង្ហាញអំពីមុខងារ Rebar Wage សម្រាប់មុខងារ Rebar Wage គឺវាមានមុខងារកណនីទៅលើម៉ាស់ដែកបាទយើងអាចប្រើប្រាស់វាដោយចុចលើ command ហ្នឹងហើយយើង select ទៅលើដែកក្នុងគម្រោងរបស់យើងបាទអញ្ចឹងវាមាន31តោនក្នុងគម្រោងហ្នឹងបាទហើយមិនត្រឹមតែប៉ុណ្្នឹងទេបងប្អូនអាចធ្វើការចោះបាទស្រេចចាស់ចោះមានន័យថាយើងចង់ដឹងថាដែកជើងតាំងនេះអស់ដែកអស់មួយដែកប៉ុន្មានយើងអាចធ្វើការ select ហើយកណនីវាបាទដូចគ្នានៅពេលដែលបងប្អូន select វាយើង select បានប៉ុណ្ណាគឺវានឹងកណនីឲ្យប៉ុណ្ណឹងបាទហើយក្រៅពីហ្នឹងបើសិនជាបងប្អូនចង់ select តាមប្រភេទមុខកាត់បាទកណនីតាមប្រភេទមុខកាត់អីបងប្អូនអាចពិនិត្យទៅលើក៏ build model របស់យើងវាមាន smart selection អញ្ចឹងក្នុង smart selection ហ្នឹងឥឡូវខ្ញុំទាញនេះទាញនេះចុះតែម្ដងបាទនៅក្នុង smart selection ហ្នឹងយើងមានមុខងារដែលអាច select តាមប្រភេទមុខកាត់បានអញ្ចឹងយក DB10 យើងចុចបែបហ្នឹងមកយើង calculate បាទ24តោនហើយបើសិនជាយើងយក DB14 យើង select មកចុច calculate មកឃើញ1តោនទៅមកបាទ DB16 យើង select យើងចុច calculate មកបាទ3តោនបាទ RB8 1តោនបាទឬក៏អត់យកដៃ10លីយើង select មក6តោនបាទអញ្ចឹងងាយស្រួលបាទងាយស្រួលមែនតើអូខេអញ្ចឹងមុខងារនេះមានតែប៉ុណ្្នឹងទេបងប្អូនបាទសូមអរគុណ។